ក្លៀនតម្លៃព្យាបាលជំងឺរយៈពេលជិត10ថ្ងៃរបស់លោកប៉កដង្ហើយអ្នកសាច់ត្រឹតត្រើតកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2021កន្លងទៅជាថ្ងៃដែលគ្រួសារក៏ដូចជាមិត្តភ័ក្តិសិល្បៈរបស់តារាប្រុសប៉កម៉ាញ់សែតមានការតក់ស្លុតបំផុតបន្ទាប់ពីតារាស្រីម៉ាគីរ៉ាស៊ីដែលជាភរិយារបស់លោកចាញ់មុខទំលាយថាស្វាមីខ្លួនបានពិនិត្យឃើញជំងឺដុសសាច់នៅក្នុងខួរក្បាលនោះ ទោះបីជាយ៉ាងណាសំណាងគឺនៅតែមានសម្រាប់លោកប៉កម៉ាញ់សែតក៏ព្រោះថាពេលនេះលោកបានវះកាត់ជោគជ័យហើយដែលជារឿងមួយធ្វើឲ្យអ្នកគាំទ្រក៏ដូចជាក្រុមគ្រួសាររបស់លោកសប្បាយចិត្តជាទីបំផុតដែលជុំវិញការសម្រាប់ព្យាបាលជំងឺរបស់លោកនេះដែរក៏មានការចោទសួរជាច្រើនពីតម្លៃព្យាបាលថាតើលោកត្រូវចំណាយប្រមាណលើថ្លៃព្យាបាលជំងឺមួយនេះ ជាមួយនឹងចំណងរបស់អ្នកគាំទ្រនេះដែរតារាស្រីម៉ាគីរ៉ាស៊ីនិងលោកប៉កម៉ាញ់សែតក៏បានទំលាយនៅក្នុង YouTube ផ្លូវការរបស់លោកថាមកទល់នឹងពេលនេះគឺលោកបានចេញពីមន្ទីរពេទ្យជិត10ថ្ងៃទៅហើយចំណាយអាការៈក៏ចាប់ផ្ដើមប្រសើរឡើងជារឿយៗហើយដែរនៅក្នុងនោះលោកក៏បានបន្តទៀតថាសម្រាប់ថ្លៃព្យាបាលដែលមហាជនតែងតែសួរលោកថាត្រូវចំណាយប្រមាណនោះគឺបូកសរុបទាំងថ្លៃព្យាបាលវះកាត់ ឆ្នាំសរុបរួមទាំងអស់គឺជាង140,000ដុល្លារសហរដ្ឋអាមេរិកឯណោះជុំវិញតម្លៃព្យាបាលជំងឺលោកនេះដែរមិនត្រឹមតែអ្នកគ្រប់គ្រងនោះទេដែលលន់មាត់នោះសូម្បីតែលោកដែលជាសមីខ្លួនផ្ទាល់ក៏នឹកស្មានមិនដល់នោះដែរថាត្រឹមរយៈពេល8ថ្ងៃលោកត្រូវចំណាយអស់ប្រាក់ច្រើនដល់ម្លឹងនោះ ចាសបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងលោកប៉កម៉ាញ់សែតចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្រាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹង តារាសម្ដែងស្រីថៃទៅចារិនផនជួបស្នេហ៍ប្រជាបុនលើកមុននឹងសម្រេចចិត្តនៅម្នាក់ឯងតារាសម្ដែងស្រីថៃកញ្ញាទៅចារិនផនគឺជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតរាងតូចច្រឡឹងនិងមានស្នាមញញឹមស្រស់មានមន្តស្នេហ៍ប្រចាំស្ថានីយទូរទស្សន៍ពលលេខ3ថៃដែលអ្នកគាំទ្រភាគច្រើនតែងតែស្រឡាញ់ចូលចិត្តរួមទាំងអ្នកគាំទ្រនៅក្នុងប្រទេសកម្ពុជាផងដែរ ត្រឡប់មកនិយាយពីជីវិតឯកជនផ្ទាល់ខ្លួនរបស់តារាស្រីវ័យ31ឆ្នាំរូបនេះវិញជឿជាក់ថាមានប្រិយមិត្តអ្នកគាំទ្ររបស់នាងជាច្រើនពិតជាចង់ដឹងយ៉ាងខ្លាំងជាពិសេសដំណើរជីវិតនៅក្នុងរឿងស្នេហារបស់កញ្ញាទៅចារិនផនមុនពេលដែលនាងសម្រេចចិត្តដកខ្លួនចេញពីជីវិតស្នេហាវល់វល់វល់ដោយបន្តដំណើរទៅមុខតែម្នាក់ឯងតើនាងធ្លាប់ជួបនឹងទំនាក់ទំនងស្នេហាប្រេះឆាប៉ុន្មានលើកមកហើយ ចារិនឆៃប្រិមត្តទាំងអស់គ្នាចង់ជ្រាបកាន់តែច្បាស់សូមតាមដានជាមួយនឹងខ្ញុំដូចតទៅចាស់ស្នេហាទី1របស់កញ្ញាទៅចារិនផនគឺជាមួយនឹងលោកភិកប្រិមណាតលោកភិកប្រិមណាតក៏ជាអតីតសង្សាររបស់តារាស្រីទៅចារិនផនដែរដែលកន្លងទៅជាយូរឆ្នាំហើយដែលតារាប្រុសស្រីមួយគូនេះធ្លាប់មានទំនាក់ទំនងជាមួយគ្នាដោយបើកចំហរជាសាធារណៈ ក៏ប៉ុន្តែបើទោះបីជាយ៉ាងណាស្នេហារបស់ពួកគេទាំងពីរនាក់នៅតែមិនអាចបន្តដើរផ្លូវរួមគ្នាបានចំណែកឯស្នេហាទី2របស់កញ្ញាទៅចារិនផនវិញគឺជាមួយនឹងតារាសម្ដែងប្រុសសៀនជីនដាឆតតារាសម្ដែងប្រុសរូបសង្ហាវ័យ32ឆ្នាំសៀនជីនដាឆតក៏ធ្លាប់មានទំនាក់ទំនងជាមួយនឹងកញ្ញាទៅចារិនផនដែរ ដោយតារាប្រុសស្រីទាំងពីរបានរួមការងារសម្ដែងនៅក្នុងរឿងភាគរួមគ្នាដែលរឿងនោះមានចំណងជើងថា Chocolate Sweethearts កាលពីឆ្នាំ2010 ហើយក៏កាន់តែមានភាពស្និទ្ធស្នាលនឹងគ្នាខ្លាំងឡើងៗរហូតមានទំនាក់ទំនងនឹងគ្នាក៏ប៉ុន្តែនៅទីបំផុតអ្នកទាំងពីរក៏បានបែកគ្នាវិញរីឯស្នេហាទី3របស់កញ្ញាទៅចារិនផនវិញគឺជាមួយនឹងតារាសម្ដែងប្រុសលោក Alex Randall តារាប្រុសអេលិចរ៉ែនដែលក៏ជាអតីតសង្សាររបស់កញ្ញាទៅចារិនផនដែរថ្វីត្បិតតែអ្នកទាំងពីរមិនអាចបន្តមានឈ្មោះជាសង្សារនឹងគ្នាបានក៏ពិតមែនក៏ប៉ុន្តែពួកគេនៅតែរក្សានៅចំណងមិត្តភាពនឹងគ្នាដោយកញ្ញាទៅចារិនផនមិនប្រកាន់រឿងរ៉ាវចាស់ៗដែលបានកន្លងហួសទៅឡើយចំណែករលែកមើលស្នេហាទី4របស់នាងគឺជាមួយនឹងតារាសម្ដែងប្រុសអេលិចធីរ៉ាដេត ការបែកគ្នារបស់លោកអេលិចធីរ៉ាដេតនិងកញ្ញាទៅចារិនផនគឺពិតជាធ្វើឲ្យក្រុមអ្នកគាំទ្ររបស់តារាទាំងពីរដួងនេះមានការសោកស្ដាយជាខ្លាំង
ដោយតំណែងតំណងស្នេហាមួយនេះគឺមិនអាចរងមាំបន្តដំណើរទៅមុខរួមគ្នាបានហើយក៏បានបញ្ចប់នៅក្នុងឆ្នាំ2020សរឈ្មោះត្រឹមថាជាមិត្តភក្តិនឹងគ្នាវិញចាបងប្អូនបងប្អូនទាំងអស់គ្នាចាទាំងនេះគឺជាអតីតមិត្តប្រុសរបស់តារាសម្ដែងស្រីថៃដុល3រៀងតូចលឹងគឺកញ្ញាតើយចារិនផនឃើញថាមុននឹងនាងសម្រេចចិត្តនៅម្នាក់ឯងនៅពេលនេះគឺនាងធ្លាប់ជួបស្នេហាប្រេឆា4លើកមកហើយជាមួយនឹងតារាសម្ដែងប្រុសល្បីល្បីរបស់ប្រទេសថៃចាដូចដែលនាងខ្ញុំបានបង្ហាញអំបញ្ញមិញនេះចាហើយសម្រាប់ព័ត៌មានទី2នេះដែរគឺបានឈានដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងក្រោយពីសង្សារសុប្រាយពាក់ចិញ្ចៀននៅអាមេរិករួចតារាស្រីថៃប្រាងកណរុនស្រាប់តែបង្ហើបរឿងនេះបាត់ដោយប្រិមត្តបានដឹងហើយថាកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021កន្លងទៅតារាសម្ដែងប្រុសលោកទូពីបានរៀបចំសប្រាយសម្តារាស្រីប្រាងកណ្ណរុនរៀបការនៅកណ្ដាលអាគារមួយកន្លែងនាទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដែលធ្វើឲ្យមហាជនអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងទិដ្ឋភាពដ៏សែនរ៉ូមែនទិកនោះគឺបានធ្វើឲ្យមហាជនជាច្រើនកើតក្តីរំភើបណាស់ចំពោះតារាស្រីរូបនេះនៅក្នុងនោះគេក៏ឃើញមានសាកព្រមទាំងខមមិនជាច្រើនសម្ដែងការអបអរសាទរចំពោះនាងក៏ព្រោះថាតារាប្រុសស្រីមួយគូនេះបានស្រឡាញ់គ្នាមកអស់រយៈពេល10ឆ្នាំមកហើយដែលឡែកងាកមកមើលតារាស្រីប្រាងកណ្ណរុនឯនេះវិញខណៈដែលបានត្រឡប់មកពីប្រទេសអាមេរិកមិនទាន់បានប្រមាណថ្ងៃផងក៏ស្រាប់តែបានចូលខ្លួននៅក្នុងបាត់សម្ភារដោយសម្ដែងអារម្មណ៍រីករាយដោយមនឹកស្មានថាខ្លួនត្រូវបានសង្សារបណ្ដោចិត្តរៀបចំគម្រោងសប្រាយឡើងបែបនេះអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងនោះគឺតារាស្រីរូបនេះបានបង្ហើបដំណឹងរៀបការរបស់ខ្លួនថាពេលនេះគឺពុំទាន់មានគិតគូរអ្វីឡើយសូមឲ្យចាំឆ្លងឆ្នាំក្រោយសិនព្រោះបើគិតគូរឥឡូវនេះក្រែងលោមិនទាន់សម្រាប់គំនិតនាងបើរៀបការគឺចង់រៀបកម្មវិធីតិចតួចប៉ុណ្ណោះសบายសบายជាមួយមិត្តភ័ក្តិនៅឯឆ្នេរសមុទ្រតែបើសង្សាររបស់នាងវិញគឺចង់ចាត់ចែងកម្មវិធីធំពីព្រោះអាចអញ្ជើញមិត្តភ័ក្តិចូលរួមបានច្រើនដើម្បីជួបជុំជប់លៀងជាមួយគ្នាយ៉ាងសบายរីករាយជាមួយនឹងការបង្ហើបដំណឹងនេះដែរគឺពិតជាធ្វើឲ្យមហាជនរំភើបចិត្តណាស់ហើយម្នាក់ម្នាក់បន់ឲ្យតែពួកគេទាំងពីរកាន់ដៃគ្នាចូលរួមការឆាប់ឆាប់ប៉ុណ្ណោះចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងតារាសម្ដែងស្រីថៃប្រាងកណ្ណរុនចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនឹងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទេសនាខណៈពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា